ណែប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 ែតូអញប៉ាស៊ីជួយតជួយតលឿនណា ថាកូនក្មួយ មកលុកទៅអស់នឹងទៀតណា ហើយថៃនោះទៅនោះអុកលាក់លុកលាក់ថៃនោះហ៎ អូយម៉ូតូអស់សាំងវៃហើយប្រាស៊ីទៀតបាក់ជីយ៉ាងនេះ អូកញ្ចាស់ណាស់ហើយហ៎ម៉ូតូល្មមតិដូហើយទិញថ្មីហើយ អើមកអស់សាំងអីពេលតំណឹងអញពងហាស្រូវអញថាកំពុងទៀលអ៊ូដែរអញហាស្រូវពូជនេះវាមិនរះថ្ងៃហើយចំតែថ្ងៃវារះហ្នឹងវាមកចំហៀងក្តាស់អើហើយលឺតំណឹងថាកូនក្មួយអញគេមកពីភ្នំពេញហើយមិនទាន់ដល់នឹងដល់ណាហើយទេ អូយយ៉ាងមីងមានកូនក្មួយនំពេញដែរយ៉ាងណាអូយហំម៉ណែហេតុគេ អូមកដល់ល្មួមអាយុវែងអានេះមកទៅរត់ទឹករៃមក ទៅយ៉ាង មកដល់ហើយមកតិចក្រឹបតិចក្រឹបអើយអើយអញថាទេក្រឹបខ្លងមកពីថៃ អូអញថាតែក្របខ្លងហងថាទីថៃវាទម្លាក់ហងអូយអីកុំលេះម្លេះ ក្មួយអញមកដល់ហើយកូនក្មួយចាំមកកូនចាំមក ពេញគេដូច អូយក្មួយមកចាជំរាបសួរលើកដៃថ្វាយព្រះក្មួយអូយអញចាអញ អីម៉ែមកថ្ងៃតមងអញផ្លាស់ប្ដូរចិត្តបាត់ហើយហ្នឹង ខ្ញុំមានអវ៉ាន់ផ្ញើចឹង អូអីវ៉ាន់អីក្មួយ អង្គមីងខ្ញុំយកអង្គមកផ្ញើមីងឯងហ្នឹងអង្គគេឆ្ងាញ់ណាស់ណាមីងនៅពេញគេលក់ដាច់ណាមីង 哎呦我的妈！ ក្មួយចុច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 អូជុកក្លែងសិនជុកក្លែងជុកក្លែង អីមីងអើយ អូយក្មួយមកលេងមីងម្ដងហ្នឹងណា Sorry, sorry. បែកក្មួយប្រហែលឆ្នាំអូយធូធាដល់แล้วណាអញចាស់អស់លឿសទៀតមិនក្មួយកកក្មួយអលុងអីក្អីបានថាទេនឹងអលឿសហ្នឹង អមីងដោយសារតនត្រែនគេហ្នឹងនៅពេញឥឡូវគេត្រែនកវីសក់ហ្នឹងឯងមីងចឹងវាស្អាត ត្រែនក្មួយឯងសម័យឥឡូវលេចថាអលឿសទេកកអញ្ចឹង Sorry, sorry. អលឿសទេសក់អញ្ចឹងទៅហើយនឹងត្រែនមល់កាច់អីទេ 哎呦我的妈！ អលឿសទេសក់អញ្ចឹងក្មួយ មកកាច់ហ្នឹងអីគេមីងមិនយល់អាហ្នឹងអីគេហ៎ Sorry, sorry. មល់កាច់ហ្នឹងពាក្យថាសើណាក្មួយ អូអញ្ចឹងហ៎មីង No, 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 no. តែបងសាក់ទឹកសាក់អីសិនមកពីឆ្ងាយយ៉ាងហត់ហត់ក្តៅផងអីផងណា អូយខ្ញុំអត់ញ៉ាំទេខ្ញុំអត់ស្រែកផងត្រួយ អីហើយថងអីហ្នឹងទូចដឹងឈ្ងុយឈ្ងុយតែអ្នកពេញគេមកមាននំប៉័ងតែហ្នឹងមាននំប៉័ងអាហ្នឹងថងអីគេហ្នឹង ហើយបាននំប៉័ងណាស់ បេអីគេនេះចែបេអីគេហ្នឹង បែអង្គបងបែអង្គកូនខ្មែរអង្គហ្នឹងដោយសារតែញ៉ាំចាស់ចាស់គាត់ញ៉ាំល្អដោយសារតែអត់មានសារជាតិគីមីទេអញ្ចឹងខ្ញុំយកផ្ញើមីងហ្នឹងណាព្រោះអង្គគេល្បីណាហើយមកពីបាត់ដំបងទៀតឆ្ងាញ់ហ្នឹងហើយ អូកកូនខ្មែរ ខ្មែរ Oh my god. អីវិញកមកអោយើងធ្វើដូចយើងហ្នឹងអត់មានកស៊ីនោះស្រោយើងហៅតែក្តាស់ ទិញនំប៉័ងមកបើជាងចាំផ្លូវនំប៉័ងសោះ ទំនួ Sorry, sorry. និយាយចឹងមីងខ្ញុំងាកឃើញអានោះដើមអីគេមីងអូយតែមើលតិចមើលមីងមក នោះនោះតើជើជើជើ នេះមីងដើមនេះដើមអីគេ អាហ្នឹងគេហៅដើមល្មៀតណាក្មួយក្មួយអត់ដែលស្គាល់ទេអីអូយក្មួយអញចម្លែកណា 哎呀妈给！ អូយអីអានេះទឹកអីគេអី យូរយូរទៅកាន់តែ អា យូរ ហ្នឹងគេហៅខ្ទិះដូងណាក្មួយអាហ្នឹងណាខ្ទិះដូងគេហ្នឹងណាក្មួយ អូទីដោ ថាអញហើយភ្លើមិនដឹងក្បាលកន្ទុយនឹងភ្លើជាងអញទៀតហ៎ អានោះដើមអីគេនោះអូយខ្ញុំក៏អត់ដែរឃើញមីងនេះអានេះដើមអីគេ ឡាប៉លហងហាក់ដើមលកេក៏ហងស្កាត់ដែរហងដល់យ៉ាងនេះ អឺហើយហងហងដើមអីគេ អូយហងអយ៉ាងនេះងាប់ហើយហងបើអត់មានស្គាល់អីផង ដល់ស្មោះស្មោះមិនមានអូយស្មោះស្មោះអីគេ អូយ ស្មោះស្មោះស្នេហ៍មែនអូយខ្ញុំអត់ស្មោះស្នេហ៍ 哎呦我的妈！ អូធ្វើម៉េចទៅមកក្មួយអញវាមកវាមិនស្គាល់ធ្វើម៉េចហ៎គ្នាអ្នកនៅទីក្រុងមកជនបទមកស្រែគ្នាមិនស្គាល់គ្រប់មុខទេ អត់ទៅទេយកបើមិនស្គាល់អីដែរអូយក៏ម៉ងម៉ង បងប្អូនបើសិនជាពុកម៉ែបងប្អូនចង់បានអង្ករកូនខ្មែរដែលមានរសជាតិឈ្ងុយឆ្ងាញ់មិនប៉ះពាល់ដល់សុខភាពកុំភ្លេចណាជាមួយនឹងអង្ករកូនខ្មែររោមសិនកិនស្រូវខេត្តបាត់ដំបងអរគុណច្រើនជំរាបលា។